តោះជំរាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទត្រឡប់មកជួបខ្ញុំបានម្ដងទៀតហើយបាទជាមួយនឹងពលរដ្ឋាផ្សារព្រៃវាពុកម៉ែបងប្អូនថ្ងៃនេះបានស្តុកថ្មីតែមានអីខ្លះតោះហើយមើលទាំងអស់គ្នាបាទនេះការ unboxing មួយពុកម៉ែបងប្អូនវ៉ាវអីនេះខ្ញុំដឹងដែរព្រោះវ៉ាន់នេះក្រុមហ៊ុនអ្នកដាក់មកទេ វ៉ាវអូយតបសេរីរីរីពុកម៉ែបងប្អូនអើយអានេះអីខ្លះរៀងកាប់ Bluetooth ហើយនឹងទូរស័ព្ទពុកម៉ែបងប្អូនអូទិញថែមទិញថែមក្នុងឱកាសបុណ្យអុំទូកពុកម៉ែបងប្អូនណាទិញទូរស័ព្ទថែមកាស Bluetooth ទិញទូរស័ព្ទថែមកាស Bluetooth រហូតដល់ដាច់ពីស្តុកតែម្ដងអញ្ចឹងមកមកណាដែលមានតម្រូវការបាទនេះអូយមកកាស Bluetooth ទិញថែមទិញថែមពុកម៉ែបងប្អូននេះ បុណ្យអុំទូកថ្ងៃនេះហាងប្រឡូរដ្ឋាធ្វើការ promotion បាទទិញថែមទិញថែមហ្មងរហូតដល់អស់ពីស្តុកពុកម៉ែបងប្អូនណានេះកាស Bluetooth 10សេរីទៅច្រើនមែនងាប់អញ្ចឹងបងបងណាដែលមានតម្រូវការបាទចង់បានទូរស័ព្ទមកអីក៏បានដែរនៅហាងប្រឡូរដ្ឋាផ្សារព្រៃលវាខេត្តតាកែវយើងពុកម៉ែបងប្អូនអានេះជាប្រភេទម៉ាស៊ីន Redmi A5 ពុកម៉ែបងប្អូនណាបាទអានេះអឺ memory memory មែនមើលមើលសិនពុកម៉ែបងប្អូនខ្ញុំភ្លេចដែរ memory 6អឺ memory 64 G RAM 6 G ពុកម៉ែបងប្អូនបាទ RAM 6 memory 64បាទ A5 អេក្រង់វាខ្លាំងណាស់អេក្រង់វារហូតដល់120 Hz ពុកម៉ែបងប្អូនដើរលឿន smooth បាទស្អាតខ្ញុំបកមើលសិនឲ្យពុកម៉ែបងប្អូនឃើញរៀងមួយបាទថែមកាស Bluetooth ហ្នឹងមិនអស់ចិត្តឯនៅមានថែមអីអីច្រើនទៀតពុកម៉ែបងប្អូន គាត់ណានេះជាការកាដូថែមពីក្រុមហ៊ុនឥឡូវអានេះនៅមានកាដូថែមពីខ្ញុំបាទទៀតពុកម៉ែបងប្អូនណាវ៉ាវអូយអើយរកអាណាបានពុកម៉ែបងប្អូនអានេះដូចជា69ដុល្លារពុកម៉ែបងប្អូនណាបាទ Redmi A5 ស្អាតមែនទែន69ដុល្លារអញ្ចឹងបងបងណាដែលមានតម្រូវការចង់បានបាទទូរស័ព្ទតម្លៃធូរថ្លៃជាមួយនឹងកាដូបាទ free ថ្ងៃនេះទិញថែមទិញថែមហ្មងនេះពុកម៉ែបងប្អូនណាបាទកាស Bluetooth មួយទៀតណា បាទអញ្ចឹងបងបងណាត្រូវការ69ដុល្លារ free កាស Bluetooth ឲ្យមួយទៀតកាស Bluetooth ហ្នឹងលក់ទូទៅ5 10រៀលពុកម៉ែបងប្អូនអើយថ្ងៃនេះទិញចំណេញណាបាទមានច្រើនគ្រឿងអញ្ចឹងបងបងណាដែលមានតម្រូវការនេះចង់បានតាក់ទងមកបានទាំងដូចជាមានស្តុកអើយមួយទៀតអូ OK នេះនេះនេះអានេះ Redmi 15C ពុកម៉ែបងប្អូន99ដុល្លារបាទ memory អឺ8បុកអឺ RAM 8 G memory 128 G កប់សេរីអានេះថ្មខ្លាំងណាស់ណាថ្មវាដូចជាប្រហែល1000ពែ6000ខ្ញុំធ្លាប់លក់ឲ្យភ្ញៀវហ្នឹងហើយនេះ6000ពែពុកម៉ែ